ញុំ បាទ សូម ធ្វើ ការ អនុញ្ញាត គោរព និង ជម្រាប សួរ ពុក ម៉ែ បង ប្អូន និង ទស្សនិកជន ជា ទី គោរព ថ្ងៃ នេះ ជួប ជាមួយ នឹង ខ្ញុំ បាទ MC Play ខ្ញុំ បាទ សូម លើក យក នៅ ជោគ ជា តារាសី ប្រចាំ ថ្ងៃ ច័ន្ទ ថា តើ នៅ ក្នុង ថ្ងៃ ច័ន្ទ នេះ ឌួង រាសី របស់ ពុក ម៉ែ បង ប្អូន ប្រែ ប្រួល ផ្លាស់ ប្ដូរ ទៅ ជា យ៉ាង ដូច ម្ដេច នោះ ដើម្បី កុំ ឲ្យ ខាត ពេល វេលា you know សូម អញ្ជើញ រីករាយ សម្ដាប់ ជាមួយ នឹង ខ្ញុំ បាទ ដូច តទៅ សម្រាប់អរលោកអ្នកដែលកើតឆ្នាំជូនកណ្ដុលមាសឧបរាជាចិញ្ចឹមនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លះជាអ្នកមានស្ដុកស្ដម្ភមកនាំលៀបសំណាងគឺមកបួនព្រឹកដល់មក6ល្ងាចពោនាំលៀបសំណាងគឺពោះខ្មៅនិងពោះសលេខនាំលៀបសំណាងគឺលេខ32និងលេខ73សូមខមមិនលេខ7រយកៅសិបប្រាំបួនយកលៀបសម្បត្តិទេវតាទ្រព្យមានបារមី ចេញព្រឹមព្រឹមទំនេរទីឆត់បំផុតសម្រាប់អរលោកអ្នកដែលកើតឆ្នាំជូននៅថ្ងៃនេះបើលោកអ្នកធ្វើអ្វីកុំរងចាំយូរពេកពីព្រោះថាផលជាផ្លែផ្កាតែងតែហូចមកវិញជានិច្ចសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូររាសីងើបឡើងខ្ពស់ដូចនេះទោះជួញទីជិតឆ្ងាយលោកអ្នកអាចសម្រេចផលល្អ ចូលមកបានក្រាន់បំពេញបំពង់ផងដែរសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសក្ដិសមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំមានការស្មុគស្មាញក្តីបើលោកអ្នកធ្វើការដោះស្រាយតែងតែជួបសេចក្តីសម្រេចជានិច្ច សម្រាប់អរលោកអ្នកដែលកើតឆ្នាំឆ្លូវគោនាំលៀបនាំជីនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លះជាអ្នកមានទ្រព្យស្ដុកស្ដម្ភមកនាំលៀបសំណាងគឺម៉ោង 6 ព្រឹកដល់ម៉ោង 8 យប់ពោនាំលៀបសំណាងគឺពណ៌សនិងពណ៌ក្រហមលេខនាំលៀបសំណាងគឺលេខ21និងលេខ50សូមខមមិនលេខ642 ទំនាយទីឆត់បំផុតនិងមានសំណាងល្អប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំឆ្លូវ នៅថ្ងៃនេះយីអូនរបស់អរលោកអ្នកមិនគប់ប្រសាទេចូលមានការប្រយ័ត្នប្រយែងអារម្មណ៍មុំម៉ៅក្តៅក្រហាយមិនដឹងមុខក្រោយនាំឲ្យកើតរឿងតូចខ្លាយជារឿងធំណាមួយគេចោមរំស្អប់បង្កជាអតិពលអាក្រក់រោគនឹងស្មានមិនដល់ក្រៅពីនេះបើមានការប្រកបកិច្ចការងារលោកអ្នកអាចជួបរឿងរ៉ាវចំនួនកាត់ឡើងដូច្នោះក៏បីមានការប្រុងប្រយ័ត្នប្រយែងបើមិនដូច្នោះទេ ចូលធ្វើគោធ្វើថ្លង់ខ្លះទៅប្រសើរសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរទីជិតឆ្ងាយលៀបតូចធំច្រើនបាល់ហួសឬក៏ហោះរំលងពេលនេះអាចឆោងចាប់បានខ្លះខ្លះវិញហើយរីឯសេចក្តីស្នេហាប្រុសស្រីមានការច្រណែននិងមើលផ្លូវអាក្រក់ចំពោះគ្នាច្រើន សម្រាប់អរលោកអ្នកដែលកើតឆ្នាំខាលខ្លាមន្ត្រីចិញ្ចឹមមានប្រាជ្ញាឆ្លាតវៃមានគំនិតភ្លឺថ្លាហើយអនាគតខ្លាចជាអ្នកមានអំណាចនិងទ្រព្យស្ដុកស្ដម្ភមកនាំលៀបសំណាងគឺមក 5 ព្រឹកដល់ម៉ោង 8 យប់ពោនាំលៀបសំណាងគឺពណ៌សនិងពណ៌ស្វាយលេខនាំលៀបសំណាងគឺលេខ 59 និងលេខ 69សូមខមមិនលេខ206 មក យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីសាសិទ្ធិណាស់សេចក្តីព្រឹមព្រឹមទំនេរទីឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំខាលនៅថ្ងៃនេះការប្រកបការងារឃើញថាមានការជឿនលឿនទៅមុខយឺនហើយជាពិសេសមានបញ្ហាប្រទឹងប្រទើសជាមួយអ្នកដទៃថែមទៀត ចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរវិញលោកអ្នកត្រូវតែចេះសន្សំទ្រព្យលាតលោចឡើងទៅកុំខំប្រមូលតែទ្រព្យធំព្រោះថ្ងៃនេះសម្បូរតែទ្រព្យលាតលោចប៉ុណ្ណោះសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយកុំកបបីសែបកុំលបែងស្រីស្រាព្រោះនំភាពទុកសោកមកវិញតែប៉ុណ្ណោះរីឯបញ្ហាគូក្រងប្តីប្រពន្ធឬគូស្នេហ៍កំឡោះក្រមុំមានដំណើរការថយក្រោយនិងប្រឆាំងគ្នាច្រើន សម្រាប់អរលោកអ្នកដែលកើតឆ្នាំថោះទន្សាយមាសមានបារមីដែលជាមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារតូចធំដើម្បីឲ្យអនាគតខ្លាចជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនាំលៀបសំណាងគឺម៉ោង 5 ព្រឹកដល់ម៉ោង 9 យប់
ពណ៌នំលៀបសំណាងគឺពណ៌ប្រផេះនិងពណ៌លឿងលេខនំលៀបសំណាងគឺលេខ22និងលេខ43សូមខមមិនលេខ888យកលៀបសម្បត្តិមហាសទ្ធិមានបារមីស័ក្តិសិទ្ធិណាស់សេះចេញភ្លាមៗទំនាយទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំថោះនៅថ្ងៃនេះការប្រកបការងារមានការជឿនលឿនទៅមុខច្រើនផ្នែកក្នុងនេះមិនថារឿងការងារប្រកាសឬរឿងផ្ទាល់ខ្លួននោះឡើយសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានភាពរលូនល្អទៅមុខនិងការរកប្រាក់កម្រៃទៀតសោតក៏ក្រនបើជាងមុនផងសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាស្នេហាកំឡោះក្រមុំឬម៉ែម៉ាយពោះម៉ែក្ដីជួបរឿងការយល់ខុសនិងភាពប្រចាយប្រច័ណ្ឌកំពុងចូលលោកលុយច្រើនដូចនេះត្រូវកាត់បន្ថយការបង្កចំនួនវិវាទចេញពីខ្លួនខ្លះទៅប្រសើរសម្រាប់អលងអ្នកដែលកើតឆ្នាំរោងពោះអ្នកក្រេតមន្ត្រីចិញ្ចឹមធ្វើកិច្ចការងារអ្វីមួយតែងតែមានគំនិតជ្រះថ្លាប្រាថ្នាអ្វីបានសម្រេចធ្វើការទូចធំតែងតែមានអ្នកគ្រប់គ្រងទំនុកបំរុងសពគ្រប់បែបយ៉ាងម៉ោងនំលៀបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង8យប់ពណ៌នំលៀបសំណាងគឺពណ៌សនិងពណ៌ក្រហមលេខនំលៀបសំណាងគឺលេខ46និងលេខ98សូមខមមិនលេខ168យកលៀបសម្បត្តិអុកញ៉ាមានបារមីស័ក្តិសិទ្ធិណាស់សៀចេញភ្លាមៗទំនាយទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំរោងក្នុងថ្ងៃនេះមានជោគមានសេរីហើយបើទោះបីធ្វើអ្វីក៏ដោយតែងតែមានការរីកលូតលាស់និងមានជោគមានជ័យគួរសមសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរមានការប្រជែងគ្នាច្រើននិងជាពិសេសមានការប្រទាំងប្រទើសជាមួយអ្នកមានមុខរបរដូចគ្នាហេតុនេះក៏បីធ្វើចិត្តឲ្យទូលាយទៅគ្មានរឿងរ៉ាវចម្រូងចម្រាសកើតឡើងសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបភាពសក្តំទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសេចក្តីស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងបានលំល្អចំពោះគ្នាប្រពៃសម្រាប់អរលោកអ្នកដែលកើតឆ្នាំអាសាញ់ពស់ទេវតាចិញ្ចឹមមានលៀបមានជ័យមានមនុស្សជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនាំលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង8យប់ពណ៌នំលៀបសំណាងគឺពណ៌លឿងនិងពណ៌ខ្មៅលេខនំលៀបសំណាងគឺលេខ56និងលេខ89សូមខមមិនលេខ777យកលៀបសម្បត្តិអភិជននៅលុយរយលានមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមៗទំនាយទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំអាសាញ់នៅថ្ងៃនេះទាំងស្ត្រីនិងបុរសបើចង់ធ្វើអ្វីក៏ដោយតែងតែជួបលើកំណត់ផ្លូវតានតឹងដោយមានសភាពពិបាករុករលទៅមុខព្រោះជួបតែភាពប្រទាំងប្រទើសហើយមនុស្សនៅជុំវិញខ្លួនចាំតែឈ្នាននេះនឹងមើលបំណាំបង្ករឿងហេតុសម្រាប់ការរស់នៅរបស់អរឡុកនេះជួបបញ្ហាច្រើនលើបញ្ហាប្រកាសដូច្នោះចូលប្រយ័ត្នប្រយែងការកើតមានចំនួនវិវាទណាមួយព្រោះតែបញ្ហានេះសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរផលកម្រៃក្នុងការរកផលចំណូលគឺពិបាករកណាស់ហើយការជួញដូរទីជិតឆ្ងាយទៀតសោតមានតែភាពរកម្មរកោសមិនស្ទើរដែរទេរីឯសម្ព័ន្ធស្នេហាប្រុសស្រីមានការប្រែប្រួលផ្លាស់ប្ដូរជួនល្អជួនអាក្រក់នាំឲ្យខ្វាយខ្វល់ជាញឹកញាប់សម្រាប់អរឡុងអ្នកដែលកើតឆ្នាំមមីសេះមេតបចិញ្ចឹមនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាយជាអ្នកមានទ្រព្យស្ដុកស្ដម្ភម៉ោងនាំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នំលៀបសំណាងគឺពណ៌សនិងពណ៌ក្រហមលេខនំលៀបសំណាងគឺលេខ38និងលេខ56សូមខមមិនលេខ666យកលៀបសម្បត្តិទេវតាទ្រពមានបារមីស័ក្តិសិទ្ធិណាស់សេះចេញភ្លាមៗទំនាយទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំមមី
នៅថ្ងៃនេះផ្ដល់ផលល្អសម្រាប់ការសម្រេចចិត្តការងារឬបណ្ដាក់ទោនរកស៊ីក្នុងរឿងអ្វីមួយពីព្រោះថាផលជាផ្លែផ្កាតែងតែឆ្លើយតបមកវិញគួរជាទីគាប់ចិត្តបើជាអ្នកប្រកបមុខរបររកស៊ីជួញដូរមានការលក់ចេញទិញចូលក្រនរស់រវើកគួរសមហើយបើចង់ចោះចាររឿងទំនិញអ្វីមួយផងតែងតែអាចសម្រេចជានិច្ចរីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំមានការរីកចម្រើនលូតលាស់ទៅមុខនិងបើចង់សំផ្គមគ្រួសារផងជាឱកាសល្អប្រពៃបំផុតសម្រាប់អរលោកអ្នកដែលកើតឆ្នាំមេពុពៃមេមានបារមីដែលជះឈ្នះអមេសត្រូវប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាសិទ្ធិគេហបតីឬក៏អ្នកមានចន្ទខ្ពស់ម៉ោងនំលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង7យប់ពណ៌នំលៀបសំណាងគឺពណ៌ស្វាយនិងពណ៌លឿងលេខនំលៀបសំណាងគឺលេខ69និង89សូមខមមិនលេខ789យកលៀបសម្បត្តិអ្នកមានជន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សៀចេញភ្លាមៗទំនាយទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលុយរយលានសម្រាប់អស់លោកអ្នកដែលកើតឆ្នាំមេនៅថ្ងៃនេះលោកអ្នកទទួលបាននៅភាពកក់ក្តៅខ្លះត្រជាក់ខ្លះហើយការបំពេញការងារអ្វីមិនសូវជារលូនល្អប៉ុន្មានទេព្រោះមានបញ្ហារកម្មចិត្តខ្លះខ្លះយាយីសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរក្នុងថ្ងៃនេះវិញបើលោកអ្នកចង់បោះទុនតូចធំឬក៏ចង់រកស៊ីចូលហ៊ុនជាមួយអ្នកដទៃត្រូវតែចេះត្រួតពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយបើពុំនោះទេនឹងអាចជួបផលអាក្រក់ណាមួយនៅថ្ងៃខាងមុខជាមិនខានរីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំមានភាពផុយស្រួយចំនួនវិវាទណាស់ក៏បីមានការប្រុងប្រយ័ត្នប្រយែងបន្តិចទៅប្រសើរសម្រាប់អស់លោកអ្នកដែលកើតឆ្នាំវោកស្វាមន្ត្រីចិញ្ចឹមនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានស្នុកស្ដំម៉ោងនាំលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង8យប់ពណ៌នំលៀបសំណាងគឺពណ៌ក្រហមនិងពណ៌សលេខនំលៀបសំណាងគឺលេខ42និងលេខ68សូមខមមិនលេខ777យកលៀបសម្បត្តិមហាសំពើលួងមានបារមីស័ក្តិសិទ្ធិណាស់សៀចេញភ្លាមៗទំនាយទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀសម្រាប់ឆ្នាំវោកនៅថ្ងៃនេះបើទូបីធ្វើអ្វីក៏ដោយចូលប្រយ័ត្នប្រយែងទទួលរងការខូចខាតអ្វីមួយរោគនឹកស្មានមិនដល់ក្រៅពីនេះបើមានទំនាក់ទំនងការងារឬក៏ធ្វើអ្វីមួយងាយនឹងភ្លៀងផ្លាត់ណាស់ក៏បីមានការប្រុងប្រយ័ត្នប្រយែងទើបអាចជៀសផុតពីផលលំបាកទាំងពួងទៅរួចសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយចូលប្រយ័ត្នប្រយែងក្រុមមនុស្សបៀតបៀនយាយីដោយប្រការណាមួយរីឯសេចក្តីស្នេហាប្រស្រីមានដំណើរការថយក្រោយចូលប្រយ័ត្នប្រយែងចំនួនវិវាទឈានដល់ការបែកបាក់សម្រាប់អឡងអ្នកដែលកើតឆ្នាំរកាមនមាសមនប្រាក់នំលៀបអបរាជចិញ្ចឹមមានសំណាងល្អឈ្នះអមេសត្រូវប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាសិទ្ធិគេហបតីឬអភិជនជន់ខ្ពស់ម៉ោងនំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នំលៀបសំណាងគឺពណ៌ក្រហមនិងពណ៌លឿងលេខនំលៀបសំណាងគឺលេខ44និងលេខ56សូមខមមិនលេខ168យកលៀបសម្បត្តិអ្នកមានជន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សៀចេញភ្លាមៗទំនាយទាយឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំរកានៅថ្ងៃនេះយីអូនបានងើបឡើងខ្ពស់ដូចនេះជាឱកាសល្អច្រើនសម្រាប់អស់លោកអ្នកពង្រីកការងារអ្វីមួយពីព្រោះថាតែងតែហត់ផលល្អៗចូលមកច្រើនជាងអាក្រក់ចំពោះអ្នកប្រកបការងាររាជការឬក៏ធ្វើការក្រុមហ៊ុនឯកជនបើទោះបីការងារមមាញឹកក៏ដោយតែក៏មានសំណាងល្អមកវិញគឺធ្វើច្រើនតែងតែហត់ផលច្រើនជានិច្ចក្នុងពេលនេះដែរលៀបមានច្រើនគួសមដូចនេះជាឱកាសល្អក្នុងការពង្រីកមុខចំនួនព្រោះផលជាផ្លែផ្កាតែងតែឆ្លើយតបមកវិញគួរជាទីពេញចិត្តតែយ៉ាងណាលោកអ្នកឲ្យប្រយ័ត្នប្រយែងគ្រោះថ្នាក់ចាញ់បោកគេក៏មានខ្ពស់ផងដែររីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំលោកអ្នកមិនគួរក៏បីលងលក់តែក្នុងរឿងស្នេហាខុសប្រក្រតីដែលនាំឲ្យអនាគតមិនប្រសើរ
សម្រាប់អរលោកអ្នកដែលកើតឆ្នាំចោសំណក់នំលៀបអូប្រាចិញ្ចឹមមានសំណាងជ្នះអមេសត្រូវប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាយជាសិទ្ធិគេហបដីឬក៏អ្នកមានជន់ខ្ពស់ម៉ោងនំលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង9យប់ពណ៌នំលៀបសំណាងគឺពណ៌ខ្មៅនិងពណ៌ប្រផេះលេខនំលៀបសំណាងគឺលេខ14និងលេខ38សូមខមមិនលេខ168យកលៀបសម្បត្តិអ្នកមានជន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាសេចេញភ្លាមៗទំនេរទីឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចោលហោហៀចំពោះឆ្នាំចោនៅថ្ងៃនេះលោកអ្នកប្រកបកិច្ចការងារអ្វីក៏អាចសម្រុកពេញទីបានហើយនឹងបើទោះបីធ្វើអ្វីតែងតែហុចផលមកវិញត្រង់ជាទីកប់ប្រសើរសម្រាប់ពេលវេលាល្អក្នុងការធ្វើអ្វីមួយគឺម៉ោង 1:00 នាទីទៅដល់ម៉ោង 2:59 នាទីរសៀលហើយបើប្រកបកិច្ចការងារអ្វីតែងតែហុចផលមកវិញជានិច្ចចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរលោកអ្នកមកចង់បើកហាងថ្មីឬក៏ផ្លាស់ប្ដូរទីកន្លែងលក់ដូរជាឱកាសល្អប្រពៃណាព្រោះថាផលជាផ្លែផ្កាឆ្លើយតបក្រនកបប្រសើរសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសក្ដំទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសេចក្ដីស្នេហាកំឡោះក្រមុំឬមេម៉ាយពោះម៉ាយក្ដីបើមានរៀបអាពាហ៍ពិពាហ៍ឬចូលស្ដីដណ្ដឹងតែងតែសម្រេចដោយកបបំណងសម្រាប់អរលោកអ្នកដែលកើតឆ្នាំកុលជ្រូកនំលៀបនំជីនំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាយជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំម៉ោងនំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង8ល្ងាចពណ៌នំលៀបសំណាងគឺពណ៌សនិងពណ៌លឿងលេខនំលៀបសំណាងគឺលេខ69និងលេខ89សូមខមមិនលេខ567យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមៗទំនេរទីឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចោលហោហៀចំពោះឆ្នាំកុលនៅក្នុងថ្ងៃនេះបើលោកអ្នកធ្វើអ្វីត្រូវធ្វើដោយសន្សឹមសន្សឹមកុំបំបោលនោះផលល្អល្អនឹងហុចឲ្យវិញដូចជាទីកប់បំណងសម្រាប់ការប្រកបការងារក៏ដូចឆ្នាំដែរលោកអ្នកត្រូវតែធ្វើថ្នាក់ធនកណ្ដាលឬមិនសំខាន់ពេកព្រោះថាបើធ្វើធំពេកឬសំខាន់ខ្លាំងពេកផលជាផ្លែផ្កាដែលហុចមកវិញមិនសូវដូចកប់បំណងប៉ុន្មាននោះឡើយចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរលោកអ្នកឲ្យប្រយ័ត្នប្រយែងជន់ខិលខូចតាមលួចបន្លំឬបង្ករឿងហេតុដោយប្រការណាមួយរីឯសេចក្តីស្នេហាប្រស្រីមានការខ្វាយខ្វល់ព្រោះតែការប្រឆាំងគ្នាមានច្រើនជាងសពមួយដងបាទចំពោះជោគជាតារាសីប្រចាំឆ្នាំទាំង12ខ្ញុំបាទក៏សូមបញ្ជប់ត្រឹមតែប៉ុណ្ណេះជាចុងក្រោយប្រសិនបើមានពាក្យលើសលួសខ្វះខាតត្រង់ប្រការណាមួយសូមពុកម៉ែបងប្អូនជួយអធិស្ឋានដល់រូបខ្ញុំបាទផងហើយខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលា